រឿងចំនួនគ្រួសារអភិជនភេទទី7បន្ទាប់ពីតួឯកស្រីរបស់យើងបានទៅចូលរួមនៅក្នុងការនិយាយគ្នាជាមួយនឹងលោកហៃដែលមានលោកពូអវត្តមានលោកពូនៅកន្លែងនោះដែរគឺថាចាប់ពីថ្ងៃនោះមកទំនាក់ទំនងរបស់តួឯកស្រីរបស់នឹងលើកពូនឹងគឺថាមានការស៊ីជម្រៅជាខ្លាំងចាថ្ងៃនេះដែរគឺគាត់បានមកជួបលោកពូផ្ទាល់តែម្ដងដើម្បីចង់សួរនាំថាតើគ្រួសារលោកគ្រួសារនាងតាំងពី20ឆ្នាំមុនមានរឿងអីកើតឡើងក៏ប៉ុន្តែលោកពូមិនបានប្រាប់នាងនោះទេនាងថាហេតុអីត្រូវរកនិយាយមិនទាន់បានប៉ុន្មានផងស្រាប់តែគ្រួសារលីនហ្នឹងដែលគឺជាបងប្រុសលីនរបស់តួឯកស្រីរបស់យើងហ្នឹងណាគឺគេបានដើរចូលមកស្អែកឡើងតួឯកស្រីរបស់យើងនៅអង្គុយមើលឯកសារនៅក្នុងផ្ទះអញ្ចឹងណាដោយសារតែយប់ហ្នឹងគឺថាមានកម្មវិធីជប់លៀងផងដែរពេលនោះដែរគឺថាអ្នកបម្រើនៅក្នុងផ្ទះរបស់តួឯកស្រីរបស់យើងហ្នឹងគេក៏បាននិយាយថាលោកពូបានយកកាដូយកមកឲ្យគាត់ចាពេលនោះតួស្រីរបស់យើងបានឆ្ងល់យ៉ាងខ្លាំងលោកពូយកកាដូអីមកឲ្យគាត់អញ្ចឹងណាចាពេលនោះគាត់ក៏បានយកមកមើលនៅក្នុងប្រអប់របស់គាត់ហ្នឹងគាត់ក៏បានឃើញថាមានរ៉ូបធ្វើអំពីសូត្រមួយនៅហ្នឹងពេលនោះគាត់ក៏សួរថាគាត់ក៏និយាយថាតើលោកពូដឹងពីចំណូលចិត្តរបស់គាត់តាំងពីពេលណាថាគាត់ហ្នឹងគឺចូលចិត្តរ៉ូបដែលមានធ្វើអំពីសូត្រអញ្ចឹងណាចាហើយគាត់ក៏បានបោះរ៉ូបដែលគាត់ទិញមកហ្នឹងគឺគាត់បោះចោលដើម្បីយករ៉ូបហ្នឹងយកមកពាក់វិញដោយសារតែក្រុមគ្រួសាររបស់គាត់ហ្នឹងចូលចិត្តសម្លៀកបំពាក់ណាធ្វើអំពីសូត្រចាដូចជារ៉ូបមួយនេះអញ្ចឹងគឺក្នុងកម្មវិធីជប់លៀងគឺពាក់សូត្រនឹងទៅគឺមានភាពថ្លៃថ្នូរពេលនោះលោកពូក៏បានឆាតមកគេក៏បាននិយាយថាតើនាងពេញចិត្តនឹងរ៉ូបដែលខ្ញុំបានផ្ញើឲ្យនាងនោះទេពេលនោះទូស័យរបស់យើងថាតើបុរសម្នាក់នេះបានដឹងរឿងអាត់កំបាំងអីជាមួយនឹងក្រុមគ្រួសារគាត់មែនទេបានគាត់ដឹងគ្រប់រឿងទាំងអស់នៅក្នុងក្រុមគ្រួសាររបស់គាត់ហើយឬក៏គាត់គឺជាមនុស្សប្រុសម្នាក់ដែលខ្ញុំកំពុងតាមរកនឹងឬក៏ជាមនុស្សតែមួយអញ្ចឹងណាចាគឺគេបានស្គាល់បរិសម្នាក់តែឮសូរតែឈ្មោះម្ដាយឪពុករបស់គាត់ទៅស្គាល់ឈ្មោះចាម្ដាយដែលស្រាប់ទៅបានស្គាល់បរិសម្នាក់ហ្នឹងអញ្ចឹងហើយគឺគាត់អត់ដឹងថាបរិសម្នាក់ហ្នឹងនៅណាទេគាត់ថាឬក៏បរិសម្នាក់ហ្នឹងពាក់ព័ន្ធជាមួយនឹងបរិសដែលគាត់កំពុងស្វែងរកហ្នឹងអញ្ចឹងណាគាត់ថារ៉ូបហ្នឹងអត់អីទេល្អអញ្ចឹងទៅណាចាហើយគាត់ក៏និយាយថារាត្រីសួស្ដីទៅកាន់លោកពូនឹងតែម្ដងទៅចាដោយសារតែគាត់ខ្ជិលនិយាយជាមួយនឹងលោកពូច្រើនហើយណាមួយគាត់សួរឬក៏ជាមួយនឹងក្រុមគ្រួសាររបស់គាត់ថែមទាំងលោកពូនឹងគឺមិនបានប្រាប់ទៀតផងពេលយប់ឡើង